ការរិះគន់ជាធម្មតាហើយយើងត្រូវការមានណាការរិះគន់នៅក្នុងការវិភាគរិះគន់ដោយស្ថាបនារិះគន់នៅក្នុងការវែកញែកនឹងជារឿងធម្មតាប៉ុន្តែហើយខ្លះយើងដឹងពីគេរិះគន់នៅក្នុងការផ្ដោតអារម្មណ៍ទៅលើតែបុគ្គលនៅក្នុងនៃលៀបពណ៌អានឹងចូលក្នុងលៀបពណ៌ហើយពេលយើងរិះគន់នៅក្នុងដាក់ទៅផ្ដោតទៅលើបុគ្គលនៅក្នុងការបំផ្លាញគេឈ្មោះគេដែលអត់មានមូលដ្ឋានជាការពុតផោប៉ុន្តែនៅក្នុងការវិភាគនៅក្នុងការរិះគន់ដែលមានជាមូលដ្ឋានដែលយើងអាចអះអាងបានដូចខ្ញុំថានៅក្នុងប្រព័ន្ធសង្គមដែលគេមានច្បាប់រឹងមាំយើងអាចតស៊ូតាមផ្លូវច្បាប់តាមតឡាការប៉ុន្តែមកពីសង្គមយើងអាចពឹងផ្អែកលើតឡាការនៅក្នុងការផ្ដល់យុត្តិធម៌ឲ្យយើងគេចេះតែធ្វើតាមចិត្តគេនៅក្នុងការវាយប្រមាថការលាបពណ៌ជាការបំផ្លាញឬការលាក់បាំងពីព្រោះការលាបពណ៌នៅជាភាសាអង់គ្លេសថា smear smear នោះដូចគេដូចចេះឲ្យបាំងឬអាចបំផ្លាញផង